ក្តៅកគុកម្ដងនេះបរោះដែលលួចថតគេបានសម្រេចចិត្តប្តឹងបកវិញចំពោះអុកញ៉ាលេងនវត្ត្រានិងលោកហេងឡុងភ្ជាប់ជាមួយនឹងពាក្យពេចន៍ពិបាកស្ដាប់បំផុតជុំវិញរឿងរ៉ាវនៅឯព្រលានយន្តហោះប្រទេសម៉ាឡេស៊ីកាលពីព្រឹកថ្ងៃទី12ខែកញ្ញា2019ដោយយុវជនមួយក្រុមបានលួចថតពីទិដ្ឋភាពច្រៀងរាំរបស់មនុស្សក្នុងក្រុមអ្នកសិល្បៈដែលដឹកនាំដោយអុកញ៉ាលេងនវត្រារួមជាមួយនឹងលោកហេងឡុងប្រធានសមាគមសិល្បករខ្មែរក្រោយមកក៏ផ្ទុះរឿងរ៉ាវមិនចេះចប់ចុងក្រោយរឿងនេះអ្នកដែលលួចថតវីដេអូនេះបានចេញមុខជាថ្មីដោយលោកបានបង្ហោះសារកាលពីព្រឹកមិញយ៉ាងដូចនេះថាកូរ៉េគឺជាទឹកដីដែលច្បាប់មានឥទ្ធិពលគ្រប់គ្រាន់ចាត់ការចំពោះមនុស្សដែលប្រព្រឹត្តខុសហើយច្បាប់ប្រទេសគេក៏មានឥទ្ធិពលគ្រប់គ្រាន់ការពារមនុស្សធ្វើត្រូវដែរច្បាប់អាចអនុវត្តចំពោះមនុស្សគ្រប់គ្រាន់បានដោយសារប្រព័ន្ធដឹកនាំរបស់គេគឺ check and balance ប្រជាពលរដ្ឋគឺមានអំណាចស្មើទៅនឹងរដ្ឋនៅពេលដែលខ្ញុំឮថាប្តឹងខ្ញុំនៅកូរ៉េខ្ញុំញញឹមនៅក្នុងចិត្តខ្ញុំគិតថាវាភ្លើតែអីនៅទីនេះកូរ៉េមិនមែនស្រុកខ្មែរទេមានតែអញប្តឹងវាតែបែរជាវាមកប្តឹងអញហើយធ្វើនេះធ្វើឲ្យអញទប់ចិត្តមិនប្តឹងហើយមិនបានមែនក្រោយពេលឃើញសារទាំងនេះនៅក្នុងបណ្ដាញទំនាក់ទំនងសង្គម Facebook ក៏មានការសៀជាច្រើននិងចាំមើលថាតើលោកហេងឡុងនិងលោកអុកញ៉ាលេងនវត្ត្រាមានប្រតិកម្មយ៉ាងណាបន្ថែមទៀតគណៈពេលនេះគឺអ្នកទាំងពីរកំពុងតែបំពេញបេសកកម្មក្នុងការប្រគំតន្ត្រីចែកជូនទិដ្ឋភាពល្អល្អនៅក្នុងប្រទេសកូរ៉េខាងត្បូងដើម្បីពលករខ្មែរយើងបើនៅឯប្រទេសកូរ៉េបានសប្បាយរីករាយផងដែរបាទដូច្នេះសម្រាប់ព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel Star News